មករកអត់ទេគេនេះមករកផឹកទឹកហ្នឹងអូនេះមកផឹកទឹកមែនបងប្អូនអូពីអ្នកល្អូតនោះល្អូតបាទអញ្ញាតគ្រប់ជំរាបសួរបងប្អូនអរគ្នាបាទបងបងអ៊ំអ៊ំបាទដែលនិយមតាមដានអ្នកស្រឡាញ់កន្លក់ធ្នាក់បាទនេះហើយគឺជាវីដេអូទី2នៅក្នុង Channel របស់ខ្ញុំបាទហើយថ្ងៃនេះយើងនាំអារម្មណ៍បងប្អូនអរគ្នាបាទមកមើលទេសភាពខាងក្រៅបាទគឺថាយើងយកអាសងគប់របស់យើងបងប្អូនមកលេងព្រៃតិចនេះហ្នឹងហើយនេះព្រៃខាងនេះមានព្រៃបងប្អូនខាងនេះមានព្រៃដើមឈើងាប់រស់ហើយមកមិញហើ3 4ឃើញអាព្រៃហើ3 4ហើយនឹងមានយំនៅខាងក្រោមខាងក្រោមព្រៃខាងក្រោមហើយនឹងនោះលើភ្នំមិញកែមជ្រុងភ្នំខាងនោះកន្លែងម្ដុំម្ដុំទៅហ្នឹងបងប្អូនកន្លែងខ្ញុំស៊ូមទៅហ្នឹងវាសួរយំមួយសម្លេងល្អិតហើយប្រហែលជាខ្ញុំគិតថាចង់ដាក់ម្ដុំទៅនេះតែមានទឹកអញ្ចឹងខែនេះខែប្រាំងដាច់ទឹកអស់បងប្អូនហើយកន្លែងទៅនេះសំណងមែនទែនខ្ញុំមកលើកមុនឃើញវាចុះផឹកទឹកខាងហ្នឹងវាដើរពេញជួរខាងហ្នឹងបងប្អូនណានេះវាមកផឹកទឹកពេញខាងហ្នឹងទាំងអស់អាលក់ច្រើនមែនទេនេះមួយជួរហ្នឹងគឺវាហើមកវាចុះផឹកទឹកម្ដុំទៅហ្នឹងហ្មងឥឡូវខ្ញុំគិតថាខ្ញុំនឹងរកកន្លែងដាក់បងប្អូនអត់ដឹងថាចង់ដាក់លើកោះនេះក៏មិនដឹងទេនេះតែចាំមើលសិនណាចាំមើលខ្ញុំរកកន្លែងដាក់សិនហើយនោះនោះយំនោះនោះនោះបងប្អូនមើលមកអត់បាទនោះកន្លែងជ្រុងដាំថ្នោតនោះអាយ៉ាអូនោះក្រោមបងប្អូនក្រោមក៏មានដែរបាទអូនោះអូនោះនោះជ្រុងជ្រុងបងប្អូនជ្រុងអូអេហ្មងឥឡូវចេះយើងមើលថ្នាក់យើងតិចសិនចាំយើងចាប់ដើមដាក់នេះវាអាំងថ្ងៃទៀតបងប្អូនដោយសារវាខានចេញក្រៅយូរហើយរយៈពេលដែលខានចេញយូរមែនតើនេះអានេះអាសងគូបងប្អូនដែលឲ្យមើលក្នុងត្រង់នេះមុនណានេះឯងវាតែនេះអឺបញ្ជាក់បងប្អូនវាពូជកូនម៉ាឡេអញ្ចឹងហើយវាលើក៏បានក្រោមក៏បានបងប្អូនតែក្រោមខ្ញុំអត់សូវដែលបានចុះទេតែបើលើដឹងតែមួយឆ្ងាញ់ទេតែក្រោមយើងจะមើលវាសិនហើយណាមួយវាខានចេញថ្ងៃអត់ដឹងថាវាធ្វើអត់ទេណាអញ្ចឹងខានយូរហើយចេញមកនេះចេញមកតេស្តវាទេប៉ុន្តែមកឲ្យមានអាព្រៃហ្មងចាំមើលមានអាព្រៃណាហ៊ានមកក្បែរអត់ហើយចាំមើលវាធ្វើអត់អញ្ចឹងណាឥឡូវខ្ញុំដាក់នេះក៏ខ្ញុំចេញមកដាក់ចំគោលដៅវាដែរមានន័យថាយើងចេញមកដាក់ចំកន្លែងអាឡក់ដែលមានចុះអញ្ចឹងបងប្អូននេះយើងច្បាស់ថាវាចុះហើយព្រោះកន្លែងហ្នឹងមានទឹកហើយក្រៅហ្នឹងដាច់ទឹកអស់ហើយអញ្ចឹងអាឡក់វាកែប្រាំងវាដើររកទឹកផឹកអញ្ចឹងតែវាមកបើទោះបីធ្នាក់យើងអត់ធ្វើក៏វាឃើញឃើញធ្នាក់យើងដែរអញ្ចឹងចាំមើលវាធ្វើយ៉ាងណាអូខេតោះឥឡូវបងប្អូនអរគ្នាទៅតាមដានកន្លែងខ្ញុំដាក់ហើយនឹងចាក់ជុងទាំងអស់គ្នាតោះបាទបងប្អូនឥឡូវយើងមកចាក់ជុងហើយខ្ញុំចាក់ច្រើនទេខ្ញុំចាក់មកត្បូងទេដោយសារខ្ញុំតេស្តមើលថាអាសងគប់យើងធ្វើអត់តែមិញចាក់ស្ដែងដាក់នៅហ្នឹងវាលឺសូរព្រៃនៅភ្នំចឹងវាធ្វើមិនប្រើដែរមិញហ្នឹងហើយឥឡូវចាក់ជុងចាក់ជុងសិនចាំមើលតាមដានបងប្អូនបងប្អូនណាឥឡូវខ្ញុំចាក់ជុងហើយសិនណាអូខេហ្នឹងបងប្អូននេះរបៀបចាក់ជុងរបស់ខ្ញុំបាទមិនចេះដឹងទេបងប្អូនអើយលេងតាមតាមតាមមេមេយើងធ្លាប់ធ្លាប់លេងណាតែខ្ញុំចាក់របៀបនេះប្រៃសៃមកអត់សូវខុសទេបងប្អូនភាគរយច្រើនគឺបានហើយនេះសម្រាប់បងប្អូនដៃថ្មីថ្មីដែលអត់តន់ចេះអត់តន់សូវចេះលេងបាទយើងមើលទៅរបៀបចាក់យើងចាក់តាមនឹងបានបាទតែសម្រាប់បងបងគាត់មានបទពិសោធន៍ហើយបាទក៏បានចូលមើលក៏សូមអធិស្ឋានបាទតែជុំខ្ញុំចាក់របៀបនេះភាគរយច្រើនគឺអត់សូវខុសទេបើយើងចាក់ចង់បានអប្រៃណានេះចាក់ស្អីចឹងមកអត់សូវខុសទេបងប្អូនហើយនិយាយរួមធម្មតាអប្រៃតែកាលណាវាមកវាសៃកម្លាំងជុំវិញបងប្អូនវាសៃគេវាសៃដើរជុំវិញធ្នាក់តែយើងប៉ុណ្ណឹងទាំងអស់គ្នាតែនិយាយហើយប្រយ័ត្នភ្លេចអាអាកតុយកតុយខ្សែរបស់ជុងរបស់យើងណាព្រោះខ្ញុំភ្លេចច្រើនដងហើយបាទតែចេះតែរត់មកវិញតន់អត់អីអានេះតាមពិតយើងត្រូវដាក់សណតែបើយើងអត់សណទេយើងចងឲ្យជាប់នឹងអីក៏បានដែរមែកឈើមែកអីក៏បានដែរហើយនិយាយរួមសំខាន់ឲ្យយើងសុវត្ថិភាពថាចងជាប់អលក់ហ្នឹងហើយអញ្ចឹងអាកតុយហ្នឹងសំខាន់អូខេឥឡូវបងប្អូនធ្នាក់យើងរើហ្នឹងហើយយើងដាក់ប៉ុណ្ណឹងហើយចាំពុតទាំងអស់គ្នាថាចាំមើលធ្នាក់យើងធ្វើអត់ហើយអាព្រៃវាចុះមកអត់អូខេតោះបងប្អូនអូខេបងប្អូនឥឡូវនេះបងប្អូនធ្នាក់យើងធ្វើបងប្អូនខ្ញុំក៏ពួនហើយដែរខ្ញុំពួននៅភ្លឺស្រះហ្នឹងឯងតែសំខាន់ចាំមើលព្រៃមកអត់តែខ្ញុំធ្វើឲ្យយកយកវាទៅដាក់នោះកន្លែងនោះនេះខ្ញុំដាក់កណ្ដាលស្រះបងប្អូនដើម្បីអាព្រៃឆាប់ឃើញនេះនេះតែយើងតែមើលវាស៊ូថ្ងៃក្តៅបានប៉ុណ្ណាអូខេហ្នឹងបងប្អូនឥឡូវវាស្ងាត់វាធ្វើទៀតហើយនេះយើងលះមែនទេមិនមានព្រៃតតែអត់ដឹងថាវាមកអត់មិនដឹងថាបងប្អូនលឺសលេងអត់ទេតែបើកាមេរ៉ាទូចមានដែរតែអត់យកជើងមកស្ដាយមែនទេតំណងបងប្អូនអើយប្លង់ឲ្យតំណងមែនណាសំតែបោះពួយមកចុះក្នុងហ្នឹងបាទបើលក់អូខេតើទៀតហើយបើសិនជាលក់ព្រៃហ៊ានបងប្អូនអេមែនទេប្លង់នេះខ្ញុំសុំចិត្តចឹងបងប្អូនសួរបាទខ្ញុំយកគុកបងប្អូនដល់កបងប្អូនអើយមិញឥឡូវអត់បានថតលើបលអូតអាព្រៃអត់មកលើបលអូតនោះល្អអាហ្នឹងក៏អត់បានដែរបាទហានបៃណានោះចាក់អលក់លឿនមែនទេហ្នឹងគេមករកផឹកទឹកហ្នឹងបងប្អូនឡាសងគុកយើងឃើញហើយ អានេះអត់ស្គាល់ល្អូតឬក៏លក់ទេអានេះធ្វើហើយអានេះធ្វើល្អូតបងប្អូនអាព្រៃអត់មកហ្នឹងបងប្អូនអើយដូចជាមិនហ៊ានមកទេអាព្រៃនៅតំបន់នេះវានេះកន្លែងគេវាយលុបស្លឹកណាលុបលុបនេះនេះនេះកន្លែងនេះកន្លែងគេវាយលុបបងប្អូនវាយលុបក្បែរមាត់ទឹកអញ្ចឹងហើយលក់វាខ្លាចអញ្ចឹងយើងមកដាក់គឺដឹងមិនអីបាទចាំមើលតិចទៀតដោយសារឥឡូវនេះមេឃយើងក្តៅហើយអាព្រៃតដែរបងប្អូនតែអត់មកនេះមកតែល្អូតនេះនេះអសងគុកវាបលល្អូតនេះមិញទីឆ្ងាយពីគ្នាដែរបងប្អូនអត់អីអានេះមិនចេះខ្លាចល្អូតខ្លាចអីទេឃើញល្អូតមានបោថែមនេះបងប្អូនមិញមិញតនេះបងប្អូនឆ្ងាយគូសំដែរនេះមិញតនេះតនេះមកជ្រុងជ្រុងជ្រុងភ្នំទៅនេះបងប្អូនតំណងមែនទេខ្ញុំគិតថានេះកន្លែងដើមឈើនេះបងប្អូននេះនេះនេះកន្លែងរំហ្នឹងបងប្អូនតមិញខ្ញុំគិតថាវាហើមកបងប្អូនផ្សំមកបោះពុយវាហ្នឹងមកតែតែវាអត់ចុះបងប្អូនអើយភ្នំឡប់ភ្នំនេះឥឡូវយើងយកមកដាក់លើកោះទៅឲ្យបងប្អូនពីណាមកដែរបងប្អូនមកមួយបងប្អូនធ្នាក់យើងរឹបមកមួយហើយតែលោកទៅលើដើមអត់ឃើញបងប្អូនហើយចុះមកដល់វិញបងប្អូនជួយតណាវិញជួយតណាបាត់ហើយអានេះអត់ហ៊ានទេបាត់បាត់ហើយមកលើដើមមួយមិញបងប្អូនចុះមួយអូនោះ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 ដាច់តំណាក់មកមួយបងប្អូនអូខេមកមកមកចាំរៀនមករកថ្ងៃអត់ធ្នាក់យើងឡៃរុកបងប្អូនធ្នាក់វាឡៃរុកធ្នាក់អត់ទៅវាឡៃរុកហើយចាំមើលជួមកដូចអាយ៉ាអាយ៉ាអាយ៉ាមើលហ៊ានបងប្អូនហ៊ានអានេះក្បែរបងប្អូននេះអានេះធ្នាក់ស្ងាត់ចុះខូចហើយវាអត់តបងប្អូនអត់តទេនេះត្រាំអត់ទេជួយត្រាំអត់ទេអុយចាំមួយនេះបងប្អូនគីអីបងប្អូនគីអីគីអីគីអីទេគីអីចាំហ៊ានមករកធ្នាក់អត់ទេមើលគីអីអានេះមករកផឹកទឹកហ្នឹងអូអានេះមកផឹកទឹកមែនបងប្អូនអូពីនេះល្អូតនោះល្អូតអានេះអានេះដូចមិនមករកជុលគ្នាវាមករកផឹកទឹកណាល្អូតអត់ប៉ុណ្ណាមែនណាអូផឹកទឹកអូផឹកទឹកបងប្អូនអាព្រៃវាមករកផឹកទឹកល្អូតចាក់ក្បាលហើយឯងបងប្អូនអូរកឃើញគេរកដល់យោនវាខានជួបព្រៃបងប្អូនយ៉ាយ៉ាល្អូតដេញមកល្អូតដេញមកល្អូតគៀងល្អូតដេញចាអញទៅបាត់អូទៅបាត់អូនហើយអត់ហ៊ាននេះអាបល់យោនេះបល់យោនេះមិនរំខានទេណាបាទនេះបងប្អូនឥឡូវយើងទៅយកធ្នាក់យើងគេថាអាព្រៃវាអត់ហ៊ានទេបងប្អូននេះធ្នាក់នេះអឺវាមកដែរបងប្អូនវាមកកវ៉ែដែរតែចាក់ស្ដែងជាមួយអាព្រៃវាអត់សូវហ៊ានទី2ធ្នាក់យើងអត់សូវរឹបអញ្ចឹងដោយសារវាខានឃើញព្រៃយូរវាកញ្ជ្រោលបងប្អូនហើយទី3នោះមានអាមេរំខានគឺសត្វល្អូតបាទឥឡូវយើងហ្នឹងហើយថ្ងៃទី1របស់វាយើងតេស្តវាប៉ុណ្ណឹងបានហើយបងប្អូននេះយើងដាក់វាកន្លែងហ្នឹងបាទគឺវារៀងឃើញអាព្រៃវាកញ្ជ្រោលបងប្អូនអានេះវាបុកពេកហើយមួយទៀតអាព្រៃហ្នឹងក៏វារៀងខ្លាចដែរវាចុះមកហើយតែវាសត្វឲ្យអ៊ុតដេញបាទនេះវាមកដើមនេះដបងវាមកដើមនឹងស្ងាត់ស្ងាត់ហើយយើងអត់ដឹងហើយវាអត់ហ៊ានល្ងាវទេវាវាញើតអញ្ចឹងណាបងប្អូនតំបន់នេះគេលេងច្រើនហើយអ្នកបាញ់សត្វក៏ច្រើនហើយមួយទៀតនេះអ្នកវាយលុបស្លឹកក៏មានអញ្ចឹងអ្នកវាយលុបច្រឡំលុបស្លឹកលុបដីអញ្ចឹងអាលុបដីហ្នឹងស្អីក៏យកបានដែរឲ្យតែចូលឲ្យតែចុះអញ្ចឹងព្រៃភ្នំនេះបើថាអ្នកប្រមាញ់ហ្មងអ្នកលេងហ្មងបងប្អូនគាត់មានបច្ចេកទេសគាត់យកធ្នាក់យកទៅរកឲ្យដល់ដល់តាមដើមឈើតាមកន្លែងដែលវានៅនេះដើមឈើម្ដុំទៅហ្នឹងខ្ញុំលើសវាល្ងាវបងប្អូននេះកូនឈើមួយហ្នឹងដើមសហ្នឹងឥឡូវនៅម្ដុំលើលើនេះអញ្ចឹងអាឡក់អញ្ចឹងគេមានវិធីសាស្ត្រតាក់វាទៀតហើយអាឡក់ភ្នំល្អល្អណាបងប្អូនតាក់បានមួយមួយអេមអញ្ចឹងភ្នំនេះគេហៅថាភ្នំរោមបងប្អូនសបោឡក់មែនទែនហើយជាប់ជើងភ្នំហ្នឹងវាមានទឹកឃើញទេអញ្ចឹងទឹកនេះគឺគាត់កងសត្វអស់ទាំងហ្នឹងឯងអាឡក់សត្វល្អូតសត្វអីហ្នឹងសត្វព្រៃរួមវាចង់មកផឹកហ្នឹងសូម្បីតែមន់ទឹកក៏មកផឹកទឹកហ្នឹងដែរបងបើបងប្អូនគាត់ចេះលេងមន់ទឹកហ្នឹងហើយមកអា sorry មន់ទឹកទៀតណាមន់ព្រៃបងប្អូនគាត់ចេះលេងមន់ព្រៃ មកដាក់តំបន់នេះដឹងបានហើយនៅស្រុកខ្ញុំអត់មានអ្នកលេងមាន់ធ្នាក់ទេអត់មានទេតាមពិតផ្ទះខ្ញុំមានមាន់ធ្នាក់ដែរតែអត់ដែលលេងហ្នឹងហើយអត់ដែលលេងអញ្ចឹងណាគឺទឹកល្អមែនទែនទេសភាពស្អាត ទឹកជាប់ជើងភ្នំហ្នឹងហើយឥឡូវយើងអត់និយាយច្រើនទៀតទេយើងសាចុងរបស់យើងទៅផ្ទះវិញគឺថ្ងៃនេះយើងសម្រាប់ឲ្យយើងចេញលេងប៉ុណ្ណឹងបានហើយនេះគេរើគេណាគេខានឃើញព្រៃហ៎បងប្អូនអាសងគុកខ្ញុំហ្នឹងហើយបងប្អូនអរគ្នាវីដេអូនេះខ្ញុំអត់មាននិយាយអីច្រើនទេគឺខ្ញុំចេញមកយកវាមកកំសាន្តព្រៃលេងហើយក៏ដូចជានាំអារម្មណ៍បងប្អូនមកកំសាន្តព្រៃជាមួយខ្ញុំដែរដោយសារអូវាផ្អើលខានយូរដោយសារបងប្អូនមួយចំនួនគាត់ធ្វើការនៅភ្នំពេញក៏អត់សូវមានពេលដើរហើយតាមខេត្តផ្សេងៗក៏អត់សូវមានពេលដើរអញ្ចឹងណាអញ្ចឹងបើបានទស្សនាវីដេអូនេះហើយនាំអារម្មណ៍បងប្អូនមកកំសាន្តព្រៃហ្នឹងឯងគឺគោលបំណងគឺអញ្ចឹងទេដើម្បីឲ្យសប្បាយហើយបងប្អូនដែលស្រឡាញ់ប្រភេទបក្សីធ្នាក់ដូចជាលោកនេះគឺពេលដែលបានមើលសប្បាយណាស់អារម្មណ៍រីករាយបាទខ្ញុំយល់អារម្មណ៍មួយហ្នឹងណាដោយសារខ្ញុំក៏ស្រឡាញ់ហើយខ្ញុំធ្លាប់មើលវីដេអូគេដូចគ្នាហ្នឹងហើយហើយទេសភាពស្អាតបងប្អូនថ្ងៃនេះមេឃអត់ក្តៅទេមេឃសតុំល្អបាទតែធ្នាក់យើងបើនិយាយទៅក៏វាមិនជា perfect ដែរបងប្អូនធ្នាក់នេះតែគាត់ថាលេងបានអញ្ចឹងណាខ្ញុំចាប់ឆ្លើយបានច្រើនហើយតែគាត់ថាមួយរយៈខ្ញុំខានឡើងចិត្តចូលមួយឆ្នាំបងប្អូនខ្ញុំខានលេងខ្ញុំទុកយូរមែនទែនចង់កាំងល្អហើយតែល្អហើយដាក់មកវានៅតែធ្វើឃើញព្រៃឃើញអីវាធ្វើគូសំតែគាត់ថាមិញអាព្រៃធ្លាក់ដល់វារុកដោយសារតែវាចង់ជុលហ្នឹងហើយវាអត់សូវធ្វើនេះហ្នឹងច្រឹកវាចឹងហើយហ្នឹងបងប្អូនជួបគ្នានៅវីដេអូក្រោយបន្តទៀតហើយខ្ញុំនឹងព្យាយាមធ្វើវីដេអូតាក់ទងនឹងអាឡក់បាទអាឡក់ព្រៃអាឡក់ឆ្លើយអាឡក់ធ្នាក់បាទតិចទៀតនឹងមានធ្នាក់ចងជើងដែរបាទយកមកចែកជូនបងប្អូនកំសាន្តបាទហ្នឹងហើយហើយបើត្រូវថ្លៃក៏លក់ដែរបងប្អូនហ្នឹងហើយមានអាឡក់ឆ្លើយណាតែនេះខ្ញុំអត់លក់ទេទុកលេងព្រោះវាល្អល្អលើនេះលើល្អជាងក្រោមហ្នឹងហើយរៀងទៀតចឹងអរគុណបងប្អូនអរគ្នាតាមដានទស្សនាវីដេអូក្រោយហើយកុំភ្លេចជួយចុច like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទនឹងអ្នកស្រឡាញ់កលធ្នាក់អរគុណបងប្អូនអរគ្នាbye bye.